บ่าสวัสดีทุกท่านพวกมาบ่าวๆทั้งหลายบ่าថ្ងៃนี้คือเฮ้ยแม่นแท้บ่าวๆมาជាថ្ងៃล้อថ្ងៃสำนางថ្ងៃจุថ្ងៃเจยบ่าวๆថ្ងៃสิริสวัสดีថ្ងៃนี้บ่าខាងโชว์รูมนัมเบอร์1 EV ยิงខ្ញុំបានធ្វើការដឹកដូចជាចំនួន2គ្រឿងបាទគឺ BMW i3 ជាមួយនឹង Volkswagen ID4 បាទគឺយើងដឹកជញ្ជូនទៅកាន់កេអាឋានរបស់ភ្ញៀវបងប្អូនបាទអញ្ចឹងសម្រាប់ BMW សម្រាប់ ID4 នេះបាទ BMW យើងមាន2គ្រឿងហើយយើងលក់អស់ហើយក្នុង stock បងប្អូនហើយសម្រាប់ ID4 ជារថយន្តមួយដែលលក់ដាច់បាទមានការគ្រប់គ្រងច្រើនមែនទែនយើងទើបតែនាំចូលមកទេបងប្អូនបាទជា model ទី8របស់ខាង showroom នៅប៉ុនយើងខ្ញុំណាបាទមកបានមួយអាទិត្យបងប្អូនឥឡូវ3គ្រឿងហ្នឹងគឺលក់អស់ហើយបាទមានពណ៌ស៊ីម៉ង់2គ្រឿងយើងពណ៌សំគ្រឿងឥឡូវយើងលក់អស់ហើយបងប្អូនបាទនេះគឺទិដ្ឋភាពពេលដែលយើងដឹកមកដល់ផ្ទះភ្ញៀវបងប្អូនមកយើងធ្វើការតម្រាក់ជូនគាត់ហើយបាទសម្រាប់ BMW គឺស្អាតមែនទែនបាទនេះគឺអគិសនីសុទ្ធបងប្អូនជីបាន6ជាងគីឡូបងប្អូនបាទហើយភ្ញៀវគាត់មកគាត់មើលបានតែ10នាទីបងប្អូនគាត់និយាយតម្លៃគាត់យកតែម្ដងណាបាទគាត់ទិញយកតែម្ដងភាសាតែគាត់ fan អគិសនីហើយគាត់ថាអគិសនីគឺជីស្រួលហើយបងប្អូនអញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការតេស្តដ្រាយជាមួយនឹងពួកគាត់ហើយខ្ញុំដាក់សិលេងស៊ីនឲ្យបងប្អូនមើលតែម្ដងថាភ្ញៀវពេលគាត់បានជីប៊ីអមអីស្អីគាត់មានអារម្មណ៍មិនដែរតើបងប្អូនវិញងក់ដែរតេស្តដ្រាយមើលអគេស្មូតមែនទេ Hello bye bye បានឡើងឡានយ៉ាងស្រួលណាសឹងពីអារម្មណ៍ពិតមើលបងបើកឡានគិសនីឲ្យស្រីមិនដែរស្រួលបងបាទនៅបងប្អូនមកឃើញយើងគឺគាត់ថាស្រួលមែនតើសម្រាប់ BMW i3 ហើយនេះគឺយើងបានដឹកមកដល់កេអាឋានភ្ញៀវទី2បងប្អូនមកគឺ Volkswagen គឺយើងចាញ់នឹង2គ្រឿងតែម្ដងសម្រាប់ឱកាសមុនភ្ជុំបងប្អូនបាទគឺយើងមានតម្លៃពិសេសជូនភ្ញៀវផងដែរណាសម្រាប់ភ្ញៀវតែគាត់ log in មកផ្ទាល់អញ្ចឹងអានេះគឺជាទិដ្ឋភាពពេលដែលយើងតម្លាក់រថយន្តចុះមកបាទគឺស្អាតមែនតើសម្រាប់ ID4 នេះតម្លៃសមរម្យបងប្អូនបាទតម្លៃគឺក្រោម 60,000 ទេបាទបានឡានប្រភេទអាឡម៉ង់ថ្មី023ខ្លាញ់គោណាបងប្អូនបាទនេះគឺយើងដាក់ចូលផ្ទះហើយផ្ទះគាត់ជាមួយនឹងឡានមកគ្រឿងនេះគឺស័ក្តិសមនិយាយរួមទៅទាំងពណ៌ផ្ទះពណ៌ឡានមើលទៅស្អាតមែនតើបងប្អូនបាទគឺសមមែនតើណាអូខេបងប្អូនចឹងអរគុណច្រើន